បងប្អូនដឹងហេតុអីបានជាយើងធ្វើប៉ុនអុំទុកនោះហេតុអីបានអុំទុកគេហៅថាប៉ុនដែរបណ្ណាងទុកគ្នាដូចនៅភ្នំពេញអញ្ចឹងយើងនៅនេះបានបណ្ណាងទុកណាដោយសារស្រះវត្តខ្ចាស់ទូចពេកបើលោកគ្រូចន្ទជនទិញដីបានច្រើនប្រហែលជិះឲ្យវែងតិចទៅវាទុកបណ្ណាងមែនតើណា នៅក្រៅមាន មានបណ្ណាងទុកដែរណា នៅក្រៅមានអាង ខាងយើងនេះមានអាងមានទលេនឹងបានអុំទុកហើយពួកដូនតាយើងទៅបោអាងវោទលេគេដែរបងប្អូនដឹងទេហេតុអីបានជាគេធ្វើបន់អុំទុកនោះដោយសារវាមានប្រវត្តិរឿងរ៉ាវចេះទេនៅក្នុងសម័យព្រះបាទជ័យវរ្ម័នទី7ក្នុងឆ្នាំ1177យូរនៅ1177ឥឡូវ2025ហើយយូរនៅគិតមើលបានឆ្នាំហើយថយទៅក្រោយណាថយទៅកាលពីឆ្នាំ1177នៅក្នុងសម័យនោះស្រុកទេសរបស់យើងមានទឹកដីធំណាស់ហើយយើងមានចំនួនជាមួយនឹងបរទេសឈ្លានពានគឺសម័យនោះគេហៅថាចម្ប៉ាណាអត់ទាន់មានថៃហើយនឹងយួនអត់ទាន់មានឡាវក្បែរហ្នឹងទេកាលនោះមានចម្ប៉ានឹងជ្វាទេចម្ប៉ានៅទិសណាវិញនៅខាងកើតហើយជ្វាម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្នឹងឯងក្រៅពីនោះមានចិនហើយនឹងធាតំបន់យើងណាកាលនោះអត់ទាន់មានវត្តមានថៃអីទេមិនទាន់មានអាណាមអីមកនៅក្បែរហ្នឹងទេយួនក៏អត់ទាន់មានថៃក៏អត់ទាន់មានឡាវនោះអត់ទាន់ប្រកាសអត្តសញ្ញាណទេកាលនោះជំវិញយើងនឹងមានតែខាងកើតមានតែចម្ប៉ាទេគេហៅចាមចាមប៉ុន្តែចាមមិនចម្ប៉ាណាផ្សេងទៀតចម្ប៉ាហើយចំណែកខាងត្បូងយើងនឹងមានឥណ្ឌូនេស៊ីរងថ្ងៃនេះវាដើមគេហៅពួកច្វាពួកជ្វានោះណាហើយដល់ពេលខាងជើងមានតែភូមិនិងចិនតែម្ដងពួកម៉ូននៅក្នុងសម័យនោះស្រុកទេសយើងមានវិបត្តិកលយុគដោយសារពួកចម្ប៉ាហ្នឹងគេលើកតបមកគេបវាយកប្រទេសខ្មែរហ្នឹងគុំក្រងនគរបានរយៈពេលជិត4ឆ្នាំថា4ឆ្នាំ4ឆ្នាំយូរឯងគេវាយស្រុកយើងធ្លាយយក4ឆ្នាំ100កាលនោះព្រះរាជាព្រះបាទជ័យវរ្ម័នទី7ហ្នឹងព្រះអង្គជាកុលបុត្រខ្មែរមួយត្រូវឡើងស្នងរាជហើយព្រះអង្គជាមេតបផងជាកងតបផងព្រះអង្គបានដឹកនាំកងទ័ពខ្មែរយើងនឹងវាយទប់ទល់វិញប៉ុន្តែមុននឹងយកឈ្នះបានវាបែកកលយូរណាស់ហើយទ្រាំតែបានជ័យជំនះវិញនឹងប្រើរយៈពេល4ឆ្នាំក្នុងឆ្នាំ1181បានទទួលបានជោគជ័យសពគ្រប់រយៈពេល4ឆ្នាំនោះព្រះអង្គបានរៀបយុទ្ធសាស្ត្រកងទ័ពហើយដែលលេចធ្លោជាងគេបណ្ដាលទ័ពដែលយកឈ្នះទ័ពចម្ប៉ានោះគឺទ័ពជើងទឹកពួកវាដើមវាអត់មានកប៉ាល់ទេណាបងប្អូនវាយនេះអត់មានកប៉ាល់ទេវាជីកទូកយ៉ាងបានណាបានទៅលេងសៀមរាបទៅមើលប្រាសាទបាយ័ននោះទៅរកឃើញណាកុំទៅថតទៅរូបបងប្អូនទៅមើលបាយ័នឃើញរូបចម្លែករូបកងទ័ពនាំគ្នាជីកទូកហើយច្បាំងគ្នានោះគេចារឹករឿងនឹងទុកដើម្បីយើងបានមើលបានរលឹកដល់រឿងនឹងនៅប្រាសាទបាយ័នណាស្នាដៃវិបត្តិជ័យវរ្ម័នទី7កាលនោះវាយគ្នានឹងមានទាំងទ័ពជើងគោកជើងទឹកទាំងអស់ហ្នឹងប៉ុន្តែទ័ពដែលលេចធ្លោជាងគេគឺទ័ពជើងទឹកកាលនោះប្រើជើងទឹកច្រើនហើយមានអ្នកដែលបលីលះបង់ក្នុងរឿងនឹងច្រើនណាដើម្បីបានទឹកដីមកវិញពុយសាសយើងវាស្លូតទេមិនចូលចិត្តរករឿងណាណាប៉ុន្តែបើមិនការពារខ្លួនទៅវាងាប់ណាដោយពួកយើងតនេមានទៅរករឿងណាតនេមកសាពះព្រះខែនេះតែទៅប្រាប់គ្នាបដមហច្ចតារករឿងណាមែនអត់បងប្អូនយើងដែលលឺបែអើយើងខ្សឹបមានដីហ្នឹងឯងត្រូវយកដីគេដែលព្រានចឹងអត់ត្រូវយកប្រទេសនេះប្រទេសនោះដែលមានបង្រៀនចឹងទេអត់ទេវាបង្រៀនឲ្យចូលវត្តចូលវាមែនអត់ពូជសាសយើងស្លូតតាំងពីដើមរត់ល្ងងតិចថ្ងៃណាជុំល្ងងគេសួរអញ្ចឹងឆ្លើយអស់គ្នាថ្ងៃណាជុំល្ងងតោះខំប្រឹងរៀនណាពួកអត់មានល្ងងរហូតទៅឯងមានតែរៀនទេអត់អាចងើបពីដេកមកបាត់ល្ងងយើងអត់ដែរមានទេមានរៀនទេពួកធម្មជាតិកាលណាយើងនៅស្ងៀមស្ងៀមលងទៅល្ងងទៅឯងមកដូចយើងជិះកង់អញ្ចឹងគ្រាន់តែយើងឈប់ធាក់ភ្លាមទៅមកអត់ដួលព្រោះភ្លាមដូចគ្នាដែរមនុស្សតែឈប់រៀនល្ងងឯងដល់ពេលអញ្ចឹងត្រឡប់មកវិញណាសាច់រឿងហ្នឹងដល់ពេលព្រះអង្គយកឈ្នះទៅគេនាំគ្នាធ្វើបុណ្យឆ្លងអបអសាទរទេបងប្អូនបុណ្យអកបុកបុណ្យអុំទុកឥឡូវបងនិយាយទៅអុំទុកសិនណាវាមានដំណាក់កាលវានិយាយពីអុំទុកផ្សេងអកបុកផ្សេងសាពះព្រះខែផ្សេងកន្លះម៉ោងទេចប់ហើយឲ្យដឹងណាថៃបានគេអុំទុកឲ្យចាំណាក្មេងៗគេធ្វើបុណ្យអុំទុកណាដើម្បីឆ្លងសាទរដល់កងទ័ពជើងទឹកដែលបានយកឈ្នះចម្ប៉ាលុកទឹកលុកដីសម័យនោះទទួលបានព្រះនគរមកវិញហើយកសាងប្រទេសដល់តនេះទី1ហើយនេះបានគេអុំទុកមិនមែនគ្រាន់អុំទុកដើម្បីអឺចាក់យកលុយណាមែនទេណាទុកអញទុកគេមិនមែនដើម្បីប៉ុណ្ណឹងទេណា គឺអុំទូកហ្នឹងដើម្បីឆ្លងជោគជ័យរំលឹកដល់ខួបនៃការយកជ័យជំនះលើកងទ័ពចម្ប៉ាសម័យមុនរយៈពេល4ឆ្នាំមិនរៀងឈ្នះវិញហើយទ័ពជើងគោកនោះក៏មានដែរវាយគ្នាទាំងជើងគោកជើងទឹកហ្នឹងហើយមេទ័ពដែលសំខាន់ខាន់ចូលរួមរឿងហ្នឹងក៏ស្លាប់ទៅច្រើនដែរញោមដែលនៅខាងបន្ទាយមានជ័យដែលស្គាល់ប្រាសាទបន្ទាយឆ្មាទេដែលទៅលេងអត់ស្គាល់នោះនៅក្នុងប្រាសាទបន្ទាយឆ្មាហ្នឹងមានចារឹកទុកនៅមេទ័ពចំនួន4រូបដែលគាត់បានពលីកម្មនៅក្នុងរឿងហ្នឹងខ្លាំងណាមេទ័ពទី1ហ្នឹងត្រូវជាកូនប្រុសរបស់ជ័យវរ្ម័នទី7តែម្ដងឈ្មោះស្រីសរិន្ទៈកុមារចាំឈ្មោះគាត់ឈ្មោះព្រោះហ៎ស្រីសរិន្ទៈកុមារគាត់ជាមេទ័ពមួយតែមិនដឹងថាកាលនោះផ្ទះគាត់នៅតាណាណាគាត់ដឹងថាគាត់ធ្លាប់ការពារទឹកដីហើយរូបចម្លាក់របស់គាត់គេធ្វើនៅប្រាសាទបន្ទាយឆ្មាក្នុងបងប្អូនទៅរកមើលទៅរបងទៅរកមើលដែរទៅឃើញសោះហ្នឹងបញ្ញាពេកមិនដឹងនៅតាណាថ្មច្រើនពេកណាគាត់ដឹងតែប្រវត្តិនៅនោះដល់ពេលមេទ័ពមួយទៀតនោះឈ្មោះស្រីធរៈទេវៈគាត់ក៏ជាមេទ័ពចូលរួមការពារស្រីសន្តិកុមារដែរនឹងមេទ័ពទី2ណាដែលចូលរួមអមណាមេទ័ពទី3នោះឈ្មោះស្រីទេវៈបុរៈដល់ពេលមេទ័ពទី4នោះឈ្មោះសញ្ញកអជន ចន្ទជន ជនដែរណាមិនមែនលោកគ្រូចន្ទជនទេណាអ្នកសញ្ញកអរិយចិនណាគេហៅថាអជនអជនហ្នឹងមេទ័ពនឹងមួយទៀតហ្នឹងឈ្មោះធនញ្ញជ័យអជនមេទ័ពមិញណាឈ្មោះធនញ្ញជ័យអជនហើយគាត់ទាំង3ទាំង4នាក់ហ្នឹងចូលរួមការពារស្រីសន្តិកុមារហ្នឹងចូលរួមច្បាំងឲ្យទៅច្បាំងស្លាប់ទាំងអស់ដើម្បីបាននគរមកវិញស្លាប់រាជបុត្រមួយហ្នឹងហើយនឹងមេទ័ពសំខាន់ខាងតែ4នាក់ទៅទាំង4នាក់តែម្ដងពលីនៅក្នុងរឿងហ្នឹងដើម្បីបាននគរមកវិញបើដូចតែយើងរឿងថ្មីថ្មីហ្នឹងណាបើមិនការបើមិនមានទាហានយើងស្លាប់ទេมันអាចការពារទឹកដីបានណាបងប្អូនធ្វើបុណ្យទៅដល់វីរជនខ្មែរផងណាមិនទៅប្រែប្រទេសមាត់ជីបោជីបោបើថាឲ្យមានលុយចាយច្រើនមែនទេណាខុសណាបងប្អូនត្រូវដឹងណាតិចទៀតបងនិយាយរឿងប្រែប្រទេសគេធ្វើអីមិនប្រែប្រទេសផ្សងគូព្រេងណានឹងខុសណាមានទេមានណាត្រៀមផ្សងគូទេប្រែអញ្ចឹងនេះខឹងហ្មងប្រែប្រទេសអញ្ចឹងនេះខឹងបណ្ដោយព្រោះប្រែប្រទេសមិនបណ្ដោយអញ្ចឹងណាជាមួយបងនិយាយប្រាប់ណាគេមកប្រែប្រទេសផ្សងគូព្រេងដល់នេះព្រោះភ្លើងដែរយ៉ាងទី1ដល់អ៊ំទុកឲ្យដឹងណាថាគេធ្វើដើម្បីអីយល់ទេប៉ុណ្ណឹងទី1គឺដើម្បីរំលឹកដល់ជ័យជំនះនៃការដែលព្រះរាជាព្រះបាទជ័យម៉ាន់ទី7យកឈ្នះកងទ័ពចម្ប៉ារំដោះទឹកដីកាលនោះក្នុងឆ្នាំ1177រហូតដល់1181ដល់តនេះទី1អានឹងយើងអ៊ំទុកណាដល់ពេលបដែតប្រទេសម្ដងនេះបដែតប្រទេសបដែតអីនេះមានដូងមានស្អីណាទេយើងដាក់តាមតែយើងយល់ឃើញណាបដែតនេះហើយទេបានគេបដែតប្រទេសតាមជំនឿរបស់ខ្មែរយើងពីបុរាណមកអញ្ចេះទេដោយសារស្រុកទេសរបស់យើងប្រកបរបរធំបំផុតគឺកសិកម្មហើយយើងពឹងផ្អែកទៅលើទឹកទន្លេដែលភាសាយើងពីដើមហៅថាប្រម៉ែកងគាណាបងប្អូនឆ្ងល់ហើយបានជាហើយបានជាដូនតាយើងចូលចិត្តហៅទឹកដីភ្លើងខ្យល់ហៅថាម៉ែហៅថាព្រះអញ្ចឹងព្រះធរណីព្រះគង្គាព្រះវាយោព្រះធរណីដីព្រះវាយោឬព្រះពីនឹងខ្យល់ព្រះគង្គាអីគេទឹកព្រះតេជោអីគេភ្លើងព្រះសូរិយាហ្នឹងព្រះអាទិត្យហ្នឹងហើយបានជាហៅអញ្ចឹងហៅអស់ទាំងហៅអស់ទាំងហ្នឹងថាជាព្រះអញ្ចឹងព្រោះខ្មែរយើងមានទស្សនៈចេះបងប្អូនអ្វីណាដែលផ្ដល់គុណឲ្យទៅបើថានោះជាដើមឈើដើមព្រៃឬក៏ខ្យល់ឬក៏ធម្មជាតិឲ្យតែផ្ដល់គុណឲ្យគោរពថាព្រះហើយតើខុសឬត្រូវឲ្យតែណាឲ្យគុណយើងឲ្យប្រយោជន៍មកយើងយើងទុកថានឹងហៅព្រះត្រូវខុសអញ្ចឹងបើថ្ងៃក្រោយទៅរកស៊ីធ្លាក់គេឲ្យខ្ចីលុយហៅគេថាព្រះបានអត់ចឹងកុំបានបងឯងខ្ញុំខ្ចីលុយដើម្បីហ្នឹងខ្ញុំដាច់ខ្យល់បាត់ហើយដឹងគុណទេយើងភ្លើងឆេះផ្ទះហ្នឹងមានគេជាពលុតហៅគេថាព្រះបានអត់ចឹងបានទេចុះយើងចិត្តដាច់បាយអញ្ចឹងគេឲ្យបាយឲ្យតឹងហៅគេព្រះមកពេលទៅមានអីខុសមានអត់ចុះម៉ែអើយយើងបងប្អូនចាំយើងមកជីវិតហៅព្រះបានអត់អានឹងហៅក្នុងចិត្តណាមិនមែនទៅវិញហៅព្រះគ្រប់គ្នាយ៉ាច្រឡំណាមកប្រទេសហ្នឹងតែព្រះនេះលបងក្រុមបញ្យល់ទេថាហេតុអីបានជាដូនតាយើងយកខ្យល់យកទឹកយកដីណាមកធ្វើព្រះអញ្ចឹងថាមកពីផ្ដល់កូនឲ្យដោយសារអញ្ចឹងបងប្អូនពីដើមយើងរស់នៅពឹងទឹកទន្លេណាទឹកទន្លេឡើងម្ដងម្ដងនឹងមាននេសាទផងយកទៅធ្វើស្រែធ្វើស្រូវផងរស់នៅក៏លើទឹកជុះនោមក៏លើទឹកធ្វើភោគផលត្រូវដំណាំក៏លើទឹកដល់ពេលប្រើកងទ័ពវឹកហាត់កងទ័ពច្បាំងក៏ប្រើទឹកដូច្នេះបានជាដូនតាខ្មែរហ្នឹង តាមទស្សនៈព្រហ្មញ្ញសាសនាឬក៏តាមគំនិតដូនតាយើងពីដើមណាសាសនាដូនតាយើងពីដើមហ្នឹងគាត់ចាត់ទុកថាព្រះគង្គាហ្នឹងបានផ្ដល់គុណដល់យើងឲ្យយើងខុសលើគាត់ច្រើនណាបងបងនៅទឹកទន្លេជួអាចជុះនោមដាក់ទឹករងថ្ងៃខុសលើទឹកឯងមើលទៅខុសទេបែបនៅរដ្ឋថាខុសបានអត់ផឹកផងជួផងនោមផងយកធ្វើស្រែផងវាយគ្នាវាយកលើនឹងអាកគ្នាអាកលើទឹកហ្នឹងដូច្នេះឈ្មោះថាយើងខុសលើទឹកឯងមើលទៅខុសទេរដ្ឋថាខុសដែរហើយយើងធ្វើស្រែធ្វើស្រូវក៏ពឹងលើទឹកដូច្នេះហៅថាទឹកមានគុណបានទេបាទដូនតាយើងហៅទឹកថាព្រះមានគុណបរយព្រះគង្គាអញ្ចឹងហ្មងគង្គាគឺទន្លេហ្នឹងហើយភាសាបាលីគឺទឹកហ្នឹងដូច្នេះគេបដែប្រទេសនេះបងប្អូនមិនមែនបដែផ្សងស្នេហ៍ណាច្រឡំណាមិនបដែរោគូទេណាគេបដែដោយសារធ្លាប់ខុសទៅលើទឹកហ្នឹងទេតោះនេះតែយ៉ាងដោយដឹងគុណទេអូយខ្ញុំស្រុកខ្ញុំពឹងតែទន្លេពឹងតែបឹងទេនេះកុំបានទឹកវិញដាច់ខ្យល់បានហើយព្រោះស្រុកយើងតំបន់យើងពឹងតែទឹកទេយល់ទេមូលហេតុហ្នឹងអ្នកក្រោយៗដាប់តន់ណាបើលបងមិនហាមដាច់ខាតទេប្រាថ្នាគឺប្រាថ្នាទៅណាតាមសួរណាគាត់ឲ្យដឹងថាហេតុបានគេបដែប្រទេសហើយលោកមិនដឹងឲ្យបដែដើម្បីអីថាទី1ដើម្បីកម្មាទោសដល់ព្រះម៉ែគង្គាតាមទស្សនៈព្រហ្មញ្ញណាដល់ពេលទី2ដើម្បីរំលឹកដល់គុណផងដែលសារធ្លាប់ផ្ដល់គុណឲ្យយើងធ្វើស្រែធ្វើត្រូវតែទឹកទន្លេណាតោះនេះតើនឹងសាមណេរថាតោះនេះហ្នឹងហើយពេលញោមណាមកបដែប្រទេសប្រាប់គាត់យ៉ាងបងណាថាដើម្បីកម្មាទោសទឹកនឹងផងដើម្បីដឹងគុណទឹកនឹងផងទេបដែប្រទេសនេះហើយរឿងអុំទុកនោះវិញគេអុំដើម្បីឆ្លងជោគជ័យកងទ័ពយើងពីមុនហ្នឹងពីររឿងណាប៉ុន្តែដល់ពេលតាមទស្សនៈបែបពុទ្ធសាសនាគេគិតអញ្ចេះមួយបែបទៀតដោយសារថាពុទ្ធអង្គយើងពេលបរិនិព្វានទៅប្រធានឆ្អឹងដែលសល់នៅនោះចែកចាយទៅកន្លែងច្រើនណាស់នៅក្នុងនោះស្ដេចនាគក៏ធ្លាប់បានយកធាតុរបស់ព្រះណាចឹងបើពុទ្ធយើងយកទៅឋានប្រជុំនាគដូចគ្នាយកទៅតម្កល់ទុកនៅឋាននាគនោះដាក់តន់ទេដូច្នេះយើងបដែកទៅលើទឹកទៅមិនដឹងថាទឹកយើងទៅដល់ឋានប្រជុំនេះអត់ទឹកស្រះលោកគ្រូចន្ទជនចុះមើលមាននាគទេចាក់ទៅដល់ណាទឹកហ្នឹងជម្រៅបានម៉េចលោកគ្រូទេបើជ្រៅដល់ប្រជុំនេះដែរតពាន់គ្នាណាចេះទៅបើទលេអាចមាននេះមែនហើយបើដឹងថាធាតុពុទ្ធអង្គយើងនៅឋានប្រជុំនេះមិនដឹងនៅតាណាផងប្រជុំនេះហ្នឹងគ្រាន់តែធ្លាប់មានទៅអញ្ចឹងប្រវត្តិណាដល់ពេលខ្ញុំអ្នកនៅរស់នេះពួកយើងនេះនាំគ្នាដាក់ផ្កាទៅនេះបងប្អូនមិនចម្លែកទេហើយមិនត្រូវដាក់ផ្កាទៅនោះព្រោះមនុស្សពីដើមហ្នឹងតាមពុទ្ធសាសនាយើងគេយល់ថាបដែផ្កាបូជាពីចម្ងាយដូច្នេះកុំឲ្យអត់ប្រយោជន៍ណាគេយកបដែទឹកនេះដល់មិនដឹងឯងសំខាន់រឿងចិត្តតែអូខ្ញុំសូមបូជានៅកម្រងការឬក៏ប្រទីបផ្កាជ្វាលានេះដើម្បីថ្វាយដល់ព្រះសម្ពុទ្ធគិតបែបហ្នឹងបានអត់មើលទៅញោមក្រោយគិតបែបហ្នឹងបានទេកុំឲ្យមិនដឹងបដែហើយដើម្បីអីហ្នឹងបដែហើយថតរូបយកផ្ទះវិញហ្នឹងអត់ដឹងអីសោះយ៉ាងមែនប៉ុណ្្នឹងទេណាតាមព្រហ្មញ្ញសាសនាយើងថាកម្មាទោសទឹកដឹងគុណទឹកដល់ពេលតាមពុទ្ធសាសនាយើងថាបូជាពុទ្ធបូជាប្រធានរបស់ព្រះអង្គព្រោះស្ដេចនេះធ្លាប់យកទៅបូជាអញ្ចឹងដាប់តនេះតាមទេកុំឲ្យទេសអត់ប្រយោជន៍ទេកណាមិនជាទេសទេណាគ្រូចន្ទជនជួលមកទេបានទេសណាអញ្ចឹងឲ្យយើងដឹងខ្លីៗហ្នឹងណាព្រោះយើងនិយាយគ្នាឲ្យយល់ខ្លីៗងាយៗកន្លះម៉ោងហ្នឹងទី2ណាដល់ពេលអកអំបុកវិញបងប្អូនរឿងអកអំបុកទុកឲ្យលោកគ្រូបន្ថែមឲ្យមិនយើងអកហ្នឹងកណាក៏មិនដឹងដែរកើតមកឃើញតែគេអកអញ្ចឹងនៅពីក្មេងទៅបត់ជើងអញ្ចឹងបុកនៅផ្ទះមានមិនស៊ីទេទុកចិត្តឲ្យយាយអកនឹងវត្តនោះវាឆ្ងាញ់ស្អីនោះហើយធ្លាប់ទៅដើរលេងស្រុកគេទៀតអកស្រុកឯងឈ្នះទៅដើរលេងស្រុកគេទៀតទៅតាមដដើមជែកទៅដើមបុកស្រុកគេទៀតអានេះក៏មិនដឹងដែរណាលបងក៏មិនដឹងដែរកន្លែងហ្នឹងមិនដឹងថាហេតុអីបានដូនតាយើងក៏បុកនេះហើយយកបន្ថែមក្រោយៗទៀតអាហ្នឹងមិនយល់ដែរបើរឿងដែលចង់ប្រាប់មួយទៀតនោះពាក់ព័ន្ធរឿងសាពះប្រខែបងប្អូនហេតុអីបានយើងសាពះប្រខែក្នុងពុទ្ធសាសនាគេនិយាយចេះដោយសារតែពុទ្ធអង្គយើងកាលនៅជាតិមួយមិនទាន់បានត្រាស់ជាពុទ្ធហ្នឹងកើតនៅក្នុងជាតិទឹកសាយដែរលើនេះដែលយើងសូត្របត់គ្រប់ទងជ័យសូត្រអីនេះគេនិយាយរឿងទឹកសាយណាដែលលើរឿងទឹកសាយលោតចូលភ្លើងដោយសារពុទ្ធអង្គយើងក្នុងជាតិមួយព្រះអង្គកើតជាសត្វទន្សាយប៉ុន្តែដោយសារសំបារមីចំណេះចេះដឹងចិត្តវិញ្ញាណនឹងល្អពេកកើតជាសត្វទន្សាយក៏នៅមានវិចារណញ្ញាណជាងយើងដែរចេះគិតវែងឆ្ងាយនៅតែចេះមានកំណត់ថាអញត្រូវតែធ្វើបុណ្យធ្វើទានដូចភ្នាក់រលឹកចឹងដល់ពេលថ្ងៃនោះវាចំថ្ងៃដែលឧបោសថខែពេញបរមីចឹងហើយក៏បានតាំងចិត្តហ្មងថាអញចង់ថ្វាយទានហ្នឹងថ្ងៃហ្នឹងបំណាច់ថាចង់ថ្វាយទានហ្នឹងណានាយកជីវិតអញទៅក៏បានដែរណាគិតដល់ប៉ុណ្ណឹងបងប្អូនយើងចិត្តទៅលេអស់ឲ្យត្រង់បាយគេមួយចានមែនអត់ឥឡូវគិតចេះក្មេងៗបើយើងមានលុយ10000មិត្តភក្តិដាច់លុយយើងឲ្យគេប្រហែលបើតាមទឹកចិត្តយើងណាអ្នកមានលុយ10000យ៉ាងច្រើនឲ្យគេ1000ពួកមនុស្សគិត9%មែនអត់បកាទុកខ្លួនឯងបើមាន10000ឲ្យ1000បើមាន100,000ឲ្យ10000 បើថាចិត្តធំផុតយ៉ាងហោចណាស់លោកឡានធ្វើបុណ្យមាននៅស្រុកយើងមាន។